បាទសួស្តីបងប្អូនទាំងអស់គ្នាបាទហើយនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាបាទពីរបៀបនៃការពារ channel របស់យើងនឹងកុំឲ្យវា spam ហ្នឹងហើយអញ្ចឹង channel របស់យើងមួយបងប្អូនទាំងអស់គ្នាប្រហែលជាជួបប្រទេសហើយបាទសម្រាប់បងប្អូនខ្លះគាត់នៅពេលដែលគាត់ចង់បាន subscribe គឺគាត់តែងតែ comment បាននៅខាងក្រោមវីដេអូរបស់យើងហ្នឹងគឺតែងតែ comment ពាក្យ sub for sub បាទឬក៏សុំ sub ផងឬក៏ជាវផងបាទការ comment របៀបនេះ YouTube តែងតែយកបាទតែងតែទាញ comment ទាំងអស់នេះយកទៅដាក់កន្លែងសារឥតបានការអញ្ចឹងនៅពេលដែលសារនេះកាន់តែកើនគឺវាអាចប៉ះពាល់ដល់ channel របស់យើងដែរបាទបើសិនជាយើងទុកវាចោលហ្នឹងហើយវាអាចធ្វើឲ្យ channel យើងទៅជា spam បានដែរអូខេអញ្ចឹងនៅក្នុងវីដេអូនេះបាទខ្ញុំនឹងបង្ហាញចំណុចខ្លះៗទៅបងប្អូនទាំងអស់គ្នាបាទពីរបៀបបាទនៃការពារបាទរបៀបនៃការពារបាទchannel របស់យើងដើម្បីកុំឲ្យ spam ដោយសារតែការ comment អូខេអញ្ចឹងបងប្អូនទាំងអស់គ្នាបាទអញ្ចឹងមុននឹងចូលគឺខ្ញុំសូមឲ្យបងប្អូនទាំងអស់គ្នាដែលមិនទាន់ subscribe channel របស់ខ្ញុំទេបាទបងប្អូនទាំងអស់គ្នាជួយចុចប៊ូតុង subscribe ម្នាក់មួយផងបាទបន្ទាប់មកចុចនៅលើរូបសញ្ញាកណ្ដឹងបាទដើម្បីទទួលបាននៅវីដេអូថ្មីពាក់ព័ន្ធទៅលើបាទរបៀបនៃការរកលុយជាមួយ YouTube បាទរបៀបនៃការបង្កើត wallet ផ្សេងដែលពាក់ព័ន្ធនឹងការរកលុយតាមអនឡាញអូខេអញ្ចឹងបងប្អូនអរគ្នាបាទអញ្ចឹងសម្រាប់បងប្អូនអរគ្នាខ្លះដែលជា fan របស់ខ្ញុំបាទសូមបងប្អូនអរគ្នាជួយចុច subscribe នៅ channel ថ្មីរបស់ខ្ញុំមួយផងបាទនេះបងប្អូនអរគ្នាបាទ channel របស់ថ្មីរបស់ខ្ញុំហ្នឹងគឺមានឈ្មោះថាពេជ្រគឹមហួងបាទនេះបងប្អូនអរគ្នាបាទនេះគឺ channel របស់ខ្ញុំថ្មីបាទដែលខ្ញុំធ្វើពី game អញ្ចឹងទើបតែបាន60ទេបាទទើបតែបាន60 sub ទេអញ្ចឹងបងប្អូនអរគ្នាជួយ subscribe នៅ channel របស់ខ្ញុំម្នាក់មួយផងអូខេអញ្ចឹងបងប្អូនអរគ្នាបាទអញ្ចឹងយើងត្រឡប់ចូលមកដល់រឿងយើងវិញបាទហើយបងប្អូនអរគ្នាបាទអញ្ចឹងនៅក្នុងនេះនៅពេលនេះគឺបងប្អូនអរគ្នាត្រូវចូលទៅក្នុង browser ណាមួយដែលបងប្អូនអរគ្នាមានណាបាទឬក៏បងប្អូនអរគ្នាទម្លាប់ប្រើទៅលើ browser ណាមួយបាទដូចជា Firefox បាទ Opera Mini Internet ឬក៏ browser Chrome ជាដើមអូខេអញ្ចឹងដោយសារតែ browser Chrome របស់ខ្ញុំហ្នឹងគឺវាមានបញ្ហាអញ្ចឹងតាមទម្លាប់ខ្ញុំគឺខ្ញុំប្រើទៅលើ browser Chrome បាទប៉ុន្តែឥឡូវហ្នឹងដោយសារវាមានបញ្ហាខ្ញុំនឹងប្រើនៅលើ browser Firefox វិញអូខេអញ្ចឹងបងប្អូនអរគ្នាចូលទៅក្នុង browser ដែលបងប្អូនទាំងអស់គ្នាមានបន្ទាប់មកបងប្អូនទាំងអស់គ្នាបាទ search youtube.com មកបន្ទាប់មកបងប្អូនទាំងអស់គ្នាចូលមកក្នុង channel បាទរបស់បងប្អូនទាំងអស់គ្នាមកបាទហើយនេះបងប្អូនទាំងអស់គ្នាបាទហើយនៅពេលដែលចូលមកគឺបងប្អូនទាំងអស់គ្នានឹងឃើញបាទចំនួន subscribe នៅ channel របស់បងប្អូនទាំងអស់គ្នាបាទហើយខាងក្រោមគឺជាកន្លែងអ្នកដែលជាវថ្មីបាទអ្នកដែលថ្មីបានជាវនៅ channel របស់យើងណាបាទគឺវាបានបង្ហាញនៅត្រង់នេះតែម្ដងបាទអូខេអញ្ចឹងបងប្អូនអរគ្នាបាទអញ្ចឹងបងប្អូនអរគ្នានៅពេលដែលចូលមកហើយគឺវានឹងឃើញទម្រង់បែបនេះហើយបាទគឺវានឹងឃើញទម្រង់បែបនេះអញ្ចឹងបងប្អូនអរគ្នាត្រូវកលេចមកមើលខាងក្រោមនេះបាទដើម្បីទៅកំណត់កន្លែងមួយដើម្បីឲ្យ channel របស់យើងនឹងបាទគឺវាគ្មានបញ្ហាអីកើតឡើងអូខេអញ្ចឹងបងប្អូនអរគ្នាបាទនេះនៅពេលដែលបងប្អូនអរគ្នាកលេចមកគឺបងប្អូនអរគ្នានឹងឃើញបាទ setting បាទកន្លែងហ្នឹងគឺ setting បាទបងប្អូនអរគ្នាកន្លែងកូនសោហ្នឹងបងប្អូនចុចនៅលើហ្នឹងមកបាទបន្តមកទៀតគឺវានឹងបង្ហាញបាទទម្រង់មួយនៅត្រង់នេះបងប្អូនអរគ្នាបាទនេះបាទទម្រង់មួយបាទនៅទីនេះហ្នឹងគឺ general បាទនេះគឺជា channel បាទអញ្ចឹងបងប្អូនអរគ្នាបាទនៅកន្លែងទូទៅនេះគឺបងប្អូនអរគ្នាត្រង់នេះគឺយើងរើសយកដុល្លារត្រូវហើយបាទខាងនេះគឺជា channel បាទអញ្ចឹងខ្ញុំសូមមកបង្ហាញនៅម្ដុំអស់នេះសិនបាទមុននឹងឈានទៅដល់កន្លែងដែលខ្ញុំបង្ហាញប្រាប់បងប្អូនអរគ្នាកន្លែងផ្សេងអូខេបាទនេះគឺនេះបាទបងប្អូនអរគ្នានៅពេលដែលចូលមកគឺវានឹងឃើញកន្លែងនេះបាទនេះ keyword នៃ channel របស់យើងអញ្ចឹងបងប្អូនអរគ្នាត្រូវដាក់មកបាទ keyword នៃ channel របស់យើងហ្នឹងបាទដើម្បីឲ្យងាយស្រួលក្នុងការ search របស់អ្នកដែលគេចង់បាននៅវីដេអូប្រភេទណាណាបាទគឺគេsearch ទៅប៉ុន្តែយើងដាក់ហ្នឹងគឺត្រូវតែដាក់ឲ្យដូចនៅ channel របស់យើងផងបាទមិនមែនចេះតែយកមកដាក់ទេបាទ channel របស់យើងហ្នឹងនិយាយពីអីខ្លះគឺយើងអាចយកមកដាក់មកហ្នឹងហើយបងប្អូនអរគ្នាបាទដោយសារតែទូរស័ព្ទពិបាកមែនទែនបងប្អូនអរគ្នាបាទអញ្ចឹងឥឡូវកុំឲ្យខាតពេលយូរខ្ញុំនឹងចូលមកកន្លែងនេះតែម្ដងបាទព្រោះហើយដោយសារតែប្រើទូរស័ព្ទគឺពិបាកបាទបើសិនកុំព្យូទ័រគឺល្អ
អូខេអញ្ចឹងបងប្អូនអរគ្នាត្រូវចូលមកកន្លែង community បាទនេះដែលទៅនេះហ្នឹងបងប្អូនចុចទៅនឹងមកបាទនៅពេលដែលបងប្អូនទាំងអស់គ្នាចុចមកគឺបងប្អូនទាំងអស់គ្នានឹងឃើញឯបាទនេះព្រោះអីវាជាអក្សរខ្មែរបងប្អូនទាំងអស់គ្នានឹងឃើញបាទនេះកន្លែងនេះគឺជាកន្លែងអ្នកដែលសម្របសម្រួលអញ្ចឹងមានន័យថា channel របស់យើងឥឡូវការអាប់ដេតថ្មីនេះគឺ YouTube បានឲ្យមានបាទមាន channel ផ្សេងដើម្បីដាក់ចូលមកក្នុងនឹងមកដើម្បីត្រួតពិនិត្យបាទនៅលើ channel របស់យើងពាក់ព័ន្ធនឹងការ comment ពាក់ព័ន្ធនឹងអីណាបាទបងប្អូនអរគ្នាបាទគឺ YouTube បានធ្វើការ update ថ្មីហ្នឹងហើយអញ្ចឹងមួយទៀតបាទបងប្អូនអរគ្នាបាទនេះមួយទៀតហ្នឹងក៏ដូចគ្នាដែរបាទពីខាងលើហ្នឹងគឺដូចគ្នាបងប្អូនអរគ្នាបាទគឺដូចគ្នាទេគឺវាប្រហាក់ប្រហែលគ្នាបាទគឺវាមិនមែនដូចគ្នាទាំងស្រុងទេអូខេបាទបងប្អូនអរគ្នាបាទដោយសារតែពិបាកមែនតើពិបាក scroll ឡើងណាហ្នឹងហើយអញ្ចឹងបងប្អូនអរគ្នាបាទអញ្ចឹងកន្លែងនេះបាទនេះកន្លែងនេះបាទកន្លែងនេះគឺពាក្យកន្លឹះនៃការទប់ស្កាត់ណាបាទអញ្ចឹងគឺកន្លែងហ្នឹងគឺជាកន្លែងដែលយើងត្រូវដាក់បាទពាក្យដែលយើងទប់ស្កាត់នៅរាល់ដែលគេចូលមកមើលវីដេអូរបស់យើងហ្នឹងបាទដែលគេនេះបាទដែលអាចភិកច្រើនគឺ សាបហ្វសាបបាទសាបហ្វសាបឬក៏សាបហ្វសាបអញ្ចឹងបាទគឺមានច្រើនប្រភេទនៃសម្រាប់សាបហ្វសាបណាបាទគឺមានច្រើនប្រភេទអីមានច្រើនទៀតបងប្អូនអរគ្នាបាទនេះគឺមានដូចជាបាទនេះជួយជាវវិញផងបាទសាប់រួចហើយសងវិញផងអញ្ចឹងកន្លែងនេះនៅពេលដែលយើងដាក់មកនៅពេលដែលមានអ្នកដែលគេ comment បាទពាក្យទាំងអស់នេះគឺវាមិនចូលទៅកន្លែង spam ទេបាទគឺវាចូលទៅកន្លែងមួយទៀតដើម្បីឲ្យយើងនឹងត្រួតពិនិត្យអញ្ចឹងមានន័យថាអ្នកផ្សេងគឺអត់អាចមើលឃើញទេបាទនៅ comment ទាំងអស់នេះបាទ comment ទាំងអស់នេះគឺមើលឃើញតែយើងទេបាទគឺ comment ឃើញតែយើងទេបាទសម្រាប់អ្នកផ្សេងគឺមិនឃើញទាំងអស់តែម្ដងអញ្ចឹងបងប្អូនអរគ្នាអាចចូលមកបាទអាចចូលមកកន្លែងហ្នឹងដើម្បីធ្វើការកំណត់មកបាទដើម្បីធ្វើការកំណត់បាទកុំឲ្យគេនឹង comment ពាក្យដែលផ្ដេសផ្ដាសឬ comment ពាក្យដែលជេរយើងអញ្ចឹងណាអញ្ចឹងនៅពេលដែល comment ជេរយើងជេរអីគឺយើងអត់សូវមានអារម្មណ៍ល្អទេសម្រាប់យើងជាម្ចាស់ channel ហ្នឹងហើយអញ្ចឹងបងប្អូនអរគ្នាអាចកំណត់ទៅបាទអញ្ចឹងបន្ទាប់មកបងប្អូនអរគ្នានឹងឃើញខាងក្រោមនេះមួយទៀតបាទខាងក្រោមនេះអញ្ចឹងមុនដំបូងគឺវាអត់មានសញ្ញាគ្រីសនេះទេបាទគឺអត់មានឃើញសញ្ញាគ្រីសទេអញ្ចឹងបងប្អូនអរគ្នាត្រូវគ្រីសវាមកបាទនេះគឺយើងប្លុកនៅលើពាក់ព័ន្ធទៅលើ link បាទនៅពេលដែលគេដាក់ link មកគឺនេះតែម្ដងបាទគឺវាមិន load ទៅកន្លែង spam ទេបាទដូចខ្ញុំបានបញ្ជាក់ខាងលើអញ្ចឹងបាទនៅពេលដែលគេដាក់មកគឺវា load ចូលទៅកន្លែងមួយដើម្បីឲ្យយើងធ្វើការត្រួតពិនិត្យណាបាទធ្វើការត្រួតពិនិត្យអូខេអញ្ចឹងបងប្អូនគ្នាបន្ទាប់ពីបងប្អូនទាំងអស់គ្នាដាក់ keyword បាទបងប្អូនទាំងអស់គ្នាបាទបន្ទាប់ពីបងប្អូនទាំងអស់គ្នាបំពេញពាក្យដែលធ្វើការ block នេះរួចអស់ហើយបាទហើយបងប្អូនទាំងអស់គ្នានឹងឃើញនៅខាងនេះគឺបងប្អូនទាំងអស់គ្នានឹងឃើញពាក្យថា save ឬក៏រក្សាទុកណាបាទបងប្អូនទាំងអស់គ្នាចុចប៊ូតុង save នឹងមកគឺវាជាការស្រេចហើយបាទអញ្ចឹងខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នានៅក្នុងនេះមួយទៀតបាទយើងចូលទៅកន្លែង comment វិញបាទរបៀបនៃការមើល comment ដែលមិនល្អអីណាបាទគឺបងប្អូនទាំងអស់គ្នាត្រូវចូលមកកន្លែងនេះបាទនេះរាប់ពីលើ1 2 3 4 5បាទ5ហ្នឹងយើងចុចនៅលើហ្នឹងមកបាទយើងចុចនៅលើទី5មកបាទនេះគឺវានេះបងប្អូនអរគ្នាបាទនេះនៅពេលដែលគេ comment ពាក្យណាដែលមិនល្អគឺវានឹង load មកទៅនេះបងប្អូនអរគ្នាឃើញឥឡូវគឺមានមួយហើយអញ្ចឹងយើងចូលទៅមើលតើវាមានការ comment ហ្នឹងតើ comment របៀបណាបានវាជាប់នៅត្រង់ហ្នឹងនេះបងប្អូនអរគ្នាបាទឃើញទេនេះ subscribe ខ្ញុំមួយផងអញ្ចឹងនៅពេលដែលនេះគឺវាលែងជាប់នៅកន្លែងនេះហើយបាទគឺវាលែងជាប់នៅកន្លែងហ្នឹងគឺវានៅជាប់កន្លែងនេះអញ្ចឹងការ comment របៀបនេះគឺគ្មានអ្នកដែលមើលឃើញទេបាទក្រៅពីយើងណាបាទគឺមានតែយើងតែប៉ុណ្ណោះអូខេអញ្ចឹងបងប្អូនអរគ្នាអាចធ្វើការលុបចោលមកអញ្ចឹងបើសិនជាការ comment ហ្នឹងវាជាប់នៅកន្លែងនេះបាទជាប់នៅកន្លែងសារអត់បានការនឹងច្រើនពេកណាគឺវាមិនល្អតែម្ដងបាទគឺវាអាចពាក់ព័ន្ធទៅលើ channel របស់យើងដែរបាទគឺវាអាចធ្វើឲ្យទៅជា spam channel អូខេអញ្ចឹងបងប្អូនអរគ្នាបាទអញ្ចឹងយើងចុច delete មកបាទយើងមិនចាំបាច់ report អីទេបាទនេះដោយសារតែគាត់ comment នេះគាត់បាទរបៀប comment របស់គាត់នេះប្រហែលជាគាត់ទើបតែបង្កើតនៅ channel YouTube បាទប្រហែលជាគាត់ទើបតែបង្កើតណាអញ្ចឹងគាត់មិនយល់ពីអ្វីនៃការរកចំនួន subscribe ទេអញ្ចឹងបងប្អូនទាំងអស់គ្នាគ្រាន់តែមើលវីដេអូរបស់គេហើយ comment ឲ្យត្រូវតែវីដេអូរបស់គេទៅបាទហើយបងប្អូនទាំងអស់គ្នានឹងទទួលបានចំនួន subscribe គេពីគេវិញហើយ
បាទបន្ទាប់ពីបងប្អូនអ្នកគ្នានឹងមើលម្ដងពីរដងទៅបងប្អូនអាសា comment អីចឹងណាបាទគឺគេនឹងសាប់ឲ្យបងប្អូនអ្នកគ្នាវិញហើយបាទអញ្ចឹងបងប្អូនអ្នកគ្នាដែល comment ពាក្យរបៀបនេះបាទយូរទៅYouTube បងប្អូនអ្នកគ្នានឹងមានបញ្ហាបាទគឺមិនអាចរកលុយបានតែម្ដងបាទអញ្ចឹងបងប្អូនអ្នកគ្នាអាចចុចនៅលើនឹងមកដើម្បីធ្វើការលុបចេញបាទឥឡូវគឺយើងបានលុបហើយអញ្ចឹងយើង refresh របស់វាមួយក៏បានដែរបាទអូខេអញ្ចឹងបងប្អូនអ្នកគ្នាអញ្ចឹងបងប្អូនទាំងអស់គ្នាប្រហែលជាយល់ហើយបាទពីរបៀបនៃការទប់ស្កាត់ channel ដើម្បីកុំឲ្យវាទៅជា spam អូខេអញ្ចឹងបងប្អូនអ្នកគ្នាបាទវីដេអូមួយនេះខ្ញុំសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទជួបគ្នាក្នុងវីដេអូក្រោយអូខេបាយបាយ